ដោយមើលឃើញទីក្តីកង្វល់របស់កសិករអំពីទីផ្សារកសិកម្មនោះមជ្ឈមណ្ឌលពាណិជ្ជកម្មកសិកម្មកម្ពុជាសូមជម្រាបជូនដំណឹងដល់ប្រជាកសិករតាមបណ្ដាសហគមន៍កសិកម្មនៅប្រទេសកម្ពុជាឲ្យបានជ្រាបថាមជ្ឈមណ្ឌលយើងខ្ញុំសូមប្រកាសទទួលទិញបន្លែផ្លែឈើនិងត្រីសាច់ពីកសិករក្នុងមួយថ្ងៃចំនួន600តោនសម្រាប់ផ្គត់ផ្គង់ទីផ្សារក្នុងស្រុកនិងនាំចេញទៅទីផ្សារអន្តរជាតិមជ្ឈមណ្ឌលមានតូបជួលសម្រាប់លក់ក